្មងទលីអាក្រមោទលីចាក់ខ្លាក្នុងការស្ដាប់ទៅរបស់ទេសនាទាំងអស់គ្នាជាអាក្រមោទលីអោតI'm not a man.
ទៀងធម៌ទូស្នាទូមានដល់យើងខ្ញុំទាំងអស់គ្នាឲ្យបានជាពលបងនិងជាកូនច្រើនណាស់ណាអំណាត្រាស់ទេសនាព្រះករណាព្រះនិយមសុសុសាលៈប្រទេបញ្ញាតាមត្រាស់ប្រធរដោយគ្រូល្អប្រណិបានមកនៅបញ្ញាសុរជនតាមពុទ្ធបរិស័ទត្រាស់ដោយធម្មទេសនាយកនៅបញ្ញានិងអានិកម